ស្ដីទាំងអស់គ្នានេះគឺជាដំណើរកម្សាន្តខេត្តសៀមរាបរយៈពេល2យប់3ថ្ងៃរបស់ពួកយើងតោះទៅមើលទាំងអស់គ្នាថាពួកយើងទៅកន្លែងណាខ្លះនិងមានអនុស្សាវរីយ៍អ្វីខ្លះនៅក្នុងដំណើរកម្សាន្តនេះព្រឹកថ្ងៃទី1នៃដំណើរកម្សាន្តរបស់ពួកយើងគឺពួកយើងចេញដំណើរពីភ្នំពេញទៅកាន់ខេត្តសៀមរាបការធ្វើដំណើររបស់យើងគឺចេញដំណើរនៅម៉ោង8ព្រឹករហូតដល់ថ្ងៃត្រង់បន្តិចពួកយើងបានទៅដល់ខេត្តកំពង់ធំហើយក៏បានឈប់ដើម្បីញ៉ាំអាហារនៅទីនោះមុននឹងយើងបន្តដំណើរបន្តទៅកាន់ខេត្តសៀមរាបពេលទៅដល់ខេត្តសៀមរាបពួកយើងក៏បាន check in នៅ Memory អង្គរសម្រាប់ងូតទឹកនិងរៀបចំខ្លួនមុនឲ្យរួចរាល់មុននឹងយើងធ្វើដំណើរកម្សាន្តនៅពេលល្ងាចគោលដៅដំបូងរបស់ពួកយើងគឺភ្នំបាខែងដើម្បីទស្សនាទិដ្ឋភាពនៃថ្ងៃលិចដ៏ស្រស់ស្អាតពន្លឺនៃថ្ងៃចុងក្រោយបានបង្កើតទេសភាពដ៏ស្រស់ស្អាតដែលពិតជាគួរឲ្យចងចាំបន្ទាប់ពីយើងបានទៅមើលថ្ងៃលិចរួចហើយពួកយើងក៏បន្តដំណើរទៅមើលការរៀបចំភ្លើងនិងកម្មវិធីនៅខាងមុខខ្លោងទ្វារប្រាសាទដែលមើលទៅស្រស់ស្អាតនិងមានបរិយាកាសពិសេសខ្លាំងណាស់ចប់ពីទីនោះពួកយើងបានទៅញ៉ាំស៊ុបនិងញ៉ាំសាច់អាំងមុនបន្តដំណើរកម្សាន្តផ្សេងៗរហូតទៅដល់ម៉ោង1រំលងអធ្រាត្រទើបត្រឡប់មកកន្លែងសម្រាកវិញព្រឹកថ្ងៃទី2នេះពួកយើងក៏ចាប់ផ្ដើមថ្ងៃថ្មីជាមួយនឹងការញ៉ាំមីគាវសៀមរាបដែលជាហាងល្បីមួយដែលអ្នកសៀមរាបមិនដែលរំលងទេបន្ទាប់ពីនោះមកពួកយើងក៏បានទៅស្ថាប័នអង្គរដើម្បីញ៉ាំកាហ្វេនិងថតរូបលេងបន្តិចមុននឹងដំណើរកម្សាន្តទស្សនាប្រាសាទផ្សេងៗនៅក្នុងបរិវេណប្រាសាទអង្គរវត្តថ្ងៃនេះពួកយើងបានចំណាយពេលភាគច្រើនទៅលើថតរូបនិងថតវីដេអូនៅតាមប្រាសាទនានាដែលពោរពេញទៅដោយសោភ័ណភាពនិងប្រវត្តិសាស្ត្រដ៏អស្ចារ្យដល់ថ្ងៃត្រង់បន្តិចពួកយើងក៏បានទៅញ៉ាំបាយនៅភូមិព្រះដាក់ដែលល្បីខាងម្ហូបអាហារខ្មែរនិងមាននំអាកោនិងអ្វីៗជាច្រើនដែលគួរឲ្យចង់ញ៉ាំបន្ទាប់ពីញ៉ាំអាហាររួចហើយពួកយើងក៏បន្តដំណើរទៅទស្សនានៅប្រាសាទនិព្វានចូលកំសាន្តនិងមើលបរិវេណហើយនិងទេសភាពផ្សេងៗរបស់ប្រាសាទនិងចម្លាក់ក្បាច់ផ្សេងៗរបស់ប្រាសាទហើយបន្តទៅអុជធូបសុំសេចក្តីសុខនៅព្រះអង្គជ័យបង្គចោមនៅព្រឹកនេះថ្ងៃចុងក្រោយនៃដំណើរកម្សាន្តរបស់ពួកយើងគឺជាមួយនឹងអាហារពេលព្រឹកនៅហាងបាយប៊ីមាន់នៅខេត្តសៀមរាបបន្ទាប់មកពួកយើងក៏ទៅអារម្មណ៍កាហ្វេដែលជាហាងកាហ្វេល្បីមួយនៅសៀមរាបប៉ុន្តែដោយសារមនុស្សច្រើនពេកពួកយើងក៏បានត្រឹមតែថតរូបទុកជាអនុស្សាវរីយ៍ដោយមិនបានអង្គុយញ៉ាំកាហ្វេនៅទីនោះទេចេញពីទីនោះមកពួកយើងក៏បន្តទៅចេស្តាកាហ្វេដើម្បីថតរូបនិងសម្រាកលំហែកាយបន្តទៀតក្នុងបរិយាកាសដ៏ស្រស់ស្រាយបន្ទាប់មកពួកយើងក៏បានទៅកាន់ប្រាសាទបាគងដែលជាប្រាសាទបុរាណដ៏ស្រស់ស្អាតមួយសម្រាប់ថតរូបនិងស្វែងយល់ពីប្រវត្តិសាស្ត្រផ្សេងៗមុនត្រឡប់មកភ្នំពេញវិញពួកយើងក៏ឈប់ញ៉ាំអាហារថ្ងៃត្រង់នៅកន្លែងកម្សាន្តមួយដែលមានសកម្មភាពជាច្រើនដូចជាបាញ់ធ្នូជិះកង់លេងល្បែងកម្សាន្តផ្សេងៗហើយនេះក៏ជាដំណើរកម្សាន្តខេត្តសៀមរាប2យប់3ថ្ងៃរបស់ពួកយើងទោះជារយៈពេលខ្លីពោរពេញទៅដោយភាពសប្បាយរីករាយរូបភាពស្អាតៗនិងអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានសូមអរគុណដែលបានទស្សនាវីដេអូនេះហើយជួបគ្នាក្នុងដំណើរកម្សាន្តបន្ទាប់សូមអរគុណសូមជម្រាបលា